ចាក់គន់តតទៅនឹងព្រឹត្តិការណ៍ព្រមៀនចានៅក្នុងប្រទេសកម្ពុជាដែលនេះខ្ញុំលើកមកជម្រាបជូនជាបន្តទៀតនេះដែរគឺបានឲ្យដឹងថាឆក់កបោបានសម្រេចកប់ជូនសមត្ថកិច្ចបានជីល្បាតតាមផ្លូវត្រូវជាប់ក្នុងសមត្ថកិច្ចដមុំជនសង្ស័យ2នាក់បានជាប់ក្នុងសមត្ថកិច្ចនគរបាលរដ្ឋបាលតលេបាសាបន្តពីធ្វើសកម្មភាពឆក់កបោ២នារីម្នាក់កំពុងតែដើរនៅតាមដងផ្លូវបានសម្រេចហើយក៏បានព្យាយាមជីកកិច្ចខ្លួនតែមិនរួចនៅក្នុងករណីឆក់កបោបខាងលើនេះបានកើតឡើងកាលពីវេលាម៉ោង 6:40 នាទីព្រលប់ចាប់នៅថ្ងៃទី15ខែវិច្ឆិកាឆ្នាំ2017នៅចំណុចខាងក្រោយផ្សារទំនើបអ៊ីអននៅតាមបណ្ដោយផ្លូវចាសេបេស្ថិតនៅក្នុងសង្កាត់តលេបាសាខណ្ឌចំការមូនរាជធានីភ្នំពេញសមត្ថកិច្ចនគរបាលប៉ុស្តិ៍តលេបាសាក៏បានឲ្យដឹងថាជនសង្ស័យដែលបានខត់ខ្លួនមានគ្នា2នាក់ទី1គឺមានឈ្មោះថាកៅពិសីហៅរាជភេទប្រុសអាយុ16ឆ្នាំមុខរបរគឺជាសិស្សថ្នាក់ទី12នៅក្នុងវិទ្យាល័យចន្ទអន្តរទេវីស្នាក់នៅផ្ទះជាប់នឹងផ្លូវលំនៅក្នុងភូមិទួលគោកនៅក្នុងសង្កាត់ទួលសង្កែខណ្ឌឫស្សីកែវរាជធានីភ្នំពេញចាដឹងទី2នោះគឺមានឈ្មោះថាយឹមបណ្ឌីហៅម៉ាប់ភេទប្រុសអាយុ24ឆ្នាំមុខរបរមិនពិតប្រាកដដែលស្នាក់នៅផ្ទះជួលផ្លូវចាកា5សង្កាត់បង្កក់ខណ្ឌទួលគោករាជធានីភ្នំពេញចាត់ដឡៃវត្ថុតាងដកហូតបានគឺមានចាំម៉ូតូ1គ្រឿងម៉ាកចាសុយសេគីឡេតស្រីឆ្នាំ2018ពណ៌ប្រផេះពាក់ផ្លាកលេខភ្នំពេញ2ចាស់1 Q8035ចាសសមត្ថកិច្ចនគរបាលប៉ោះតលេបាសាក៏បានប្រាប់ឲ្យដឹងថានៅមុនពេលខាត់ខ្លួនជនសង្ស័យ2នាក់ខាងលើគឺកំពុងសមត្ថកិច្ចបានជិះល្បាតនៅក្នុងមូលដ្ឋានហើយក៏បានឃើញជនសង្ស័យ2នាក់បានជិះម៉ូតូដឹកគ្នានិងបានធ្វើសកម្មភាពឆក់កបោ២នារីម្នាក់ដែលបានដើរតាមចិញ្ចើមផ្លូវបានសម្រេចជាស្ដែងនៅចំពោះមុខតែម្ដងចាធ្វើឲ្យកម្លាំងសមត្ថកិច្ចមិនបង្អង់យូរក៏បានជិះដេញចាប់តាមបានតាំងពីអ្នកភ្លាមៗនៅនៅកន្លែងកាត់ហេតុចារួមទាំងមានប្រជាពលរដ្ឋនៅក្បែរនោះចាទ្រាំនឹងទង្វើល្មើសច្បាប់នេះមិនបានក៏បានស្វាគមន៍ម្នាក់មួយដៃមួយជើងចាឡើងទ្រោមខ្លួនហើយទៅធ្វើឲ្យសមត្ថកិច្ចចាស្រវ៉ាដឹកជនរងគ្រោះទាំងពីរនាក់យកមកកាន់ប៉ោះនគរបាលរដ្ឋបាលទន្លេបាសាក់ភ្លាមៗតែម្ដងចាននៅចំពោះមុខសមត្ថកិច្ចជនសង្ស័យទាំងពីរអ្នកខាងលើបានសារភាពថាពួកគេពិតជាបានធ្វើសកម្មភាពឆក់កបោ២នារីចាំម្នាក់បានពិតប្រាកដមែនហើយក៏បានធ្លាប់ឆក់ពីមុនបានម្ដងរួចមកហើយបច្ចុប្បន្នជនសង្ស័យទាំងពីរអ្នកខាងលើត្រូវបានសមត្ថកិច្ចធ្វើឯកសារកសាងសំណុំរឿងបញ្ជូនទៅបន្តនៅអធិការដ្ឋាននគរបាលខណ្ឌចំការមូនដើម្បីរងចាំដោះស្រាយទៅតាមផ្លូវច្បាប់ចាចំណាយអវត្ថុតាងដែលចាចាប់បាននោះគឺដែលមានកបោស្ពេររបស់នារីរងគ្រោះត្រូវបានសមត្ថកិច្ចមូលដ្ឋានប្រកល់ជូន